រយៈចុងក្រោយនេះតាំងពីលេងពណ៌សក់មកសក់ខូចឆេះស្ងួតបែកចុងប្រើសាប៊ូអីក៏អត់ត្រូវសោះអ្នកទាំងអស់គ្នាធ្លាប់មានបញ្ហាសក់ឆេះមែនទេនាងខ្ញុំក៏ធ្លាប់ជួបបញ្ហាដូចអ្នកទាំងអស់គ្នាដែរព្រោះនាងខ្ញុំធ្លាប់បានប្រើសាប៊ូដែលមិនស្គាល់ម៉ាកជាច្រើនធ្វើឲ្យសក់នាងខ្ញុំឆេះស្ងួតបែកចុងអត់មានសំណើមទេហើយសំខាន់ណាស់ធ្វើឲ្យសក់នាងខ្ញុំជ្រុលខ្លាំងមែនទែនក៏ប៉ុន្តែចាប់តាំងពីពេលនាងខ្ញុំបដូរមកប្រើជាមួយនឹងឈុតសាប៊ូកាត់សក់ Night Story Again Oil មកធ្វើឲ្យសក់នាងខ្ញុំទន់រលោងរលាស់មានសំណើមបំបត្តិរកបញ្ហាសក់ជ្រុះបែកចុងស្ងួតជាពិសេសធ្វើឲ្យសក់នាងខ្ញុំបាត់សំពងទៀតផងបន្ទាប់ពីកាត់សក់លាងសម្អាតរួចហើយអ្នកទាំងអស់គ្នាកុំភ្លេចប្រើជាមួយនឹងម៉ាស់អុកសក់ Night Story Again Oil ម៉ាស់អុកសក់នេះផងដែរធ្វើឲ្យសក់អ្នកទាំងអស់គ្នាមានសុខភាពល្អសរសៃសក់រឹងមាំជាពិសេសទៀតណាធ្វើឲ្យសក់អ្នកទាំងអស់គ្នាដុះលូនជាងមុនទៀតបន្ទាប់ពីអ្នកទាំងអស់គ្នាប្រើជាមួយនឹងម៉ាស់អុកសក់រួចមកអ្នកទាំងអស់គ្នាកុំភ្លេចប្រើជាមួយនឹង spray បាញ់បណ្ដុះសក់ Night Story បន្ទាប់ពីអ្នកទាំងអស់គ្នាប្រើជាមួយនឹងសាប៊ូកាត់សក់ម៉ាស់អុកសក់ spray រួចហើយអ្នកទាំងអស់គ្នាកុំភ្លេចណាជាមួយនឹង serum vitamin E ទាំងអស់គ្នាអញ្ចឹងមិននារីបើសិនជាចង់បានសរសៃសក់រលាស់រលោងភ្លឺស្អាតដូចរូបនាងខ្ញុំកុំភ្លេចណាជាមួយនឹងឈុតសាប៊ូកក់សក់ Night Story Again Oil ទាំងអស់គ្នា